សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សាទៀតហើយហើយជាបឋមសូមអរគុណទៅដល់ប្រិយមិត្តដែលបានតែងតែតាមដាននៅ Channel របស់ខ្ញុំដែលនិយាយពីសុខភាពនិងព័ត៌មានផ្សេងផ្សេងថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយដែលទាក់ទងនឹងសម្រស់ភាគច្រើនគឺទាក់ទងទៅនឹងស្ត្រីខ្ញុំជឿថាព័ត៌មានមួយនេះនឹងអាចធ្វើឲ្យមិត្តនារីរបស់យើងទាំងអស់ហ្នឹងលែងមានការពួតបារម្ភនិងមានការឈឺចាប់ទៀតហើយគឺថាតើឈឺចាប់អីគេថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយវិធីសាស្ត្រក្នុងការជំរុះរោមជារៀងរហូតហើយមិនមានការឈឺចាប់ហើយប្រើរបស់តែពីមុខប៉ុណ្ណោះដែលមិនត្រូវការចំណាយលុយច្រើនតើរបស់ពីមុខជាអ្វីទៅសូមប្រិមិត្តតាមដានស្ដាប់ទាំងអស់គ្នាសម័យយើងបច្ចុប្បន្ននេះកំពុងតែមានបញ្ហារឿងរោមក្លៀកទាំងរោមនៅលើដងខ្លួនមែនទេស្រីស្រីមានវិធីសាស្ត្រជាច្រើនអាចបំបាត់រោមនៅលើដងខ្លួនដូចជាការដកអូយដកឈឺបកដោយប្រើថ្នាំអូខេវិធីនេះល្អប៉ុន្តែយើងត្រូវការចំណាយលុយហើយវាអនាគតអាចនឹងប៉ះពាល់ដោយសារតែយើងប្រើជាតិគីមីជំរុះរោមឬក៏បាញ់កាំនៃស្មីជាដើមតែបញ្ហានឹងវាច្រើនទៅដល់វាអាចប៉ះពាល់ទៅដល់អនាគតប៉ុន្តែចំពោះគេហទំព័រមួយបានចុះផ្សាយពីការដករោមក្លៀកជាប្រចាំធ្វើឲ្យអ្នកប្រើប្រាស់ឡើងកន្ទួលបង្កជាមេរោគទៀតផងអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចទៅល្អចាំបាច់បំផុតចាំបាច់បារម្ភអ្វីទៀតទៅគឺយើងត្រូវការធៀបផ្សំតែពីរមុខដែលមានតម្លៃសមរម្យទីមួយគឺក្រូចឆ្មាហើយនឹងស្ករសខ្ញុំជឿថាប្រិយមិត្តនៅពេលស្ដាប់ឮហើយថាក្រូចឆ្មាហើយនឹងស្ករសអាចជំរុះរោមបានស្ដាប់ទៅវាដូចកំ plaign ប៉ុន្តែនេះគឺជារឿងពិតដែលអ្នកវិទ្យាសាស្ត្របានសិក្សាស្រាវជ្រាវថាវាពិតជាអាចជួយជំរុះរោមមិនត្រូវការលើដងខ្លួនជាពិសេសនៅត្រង់ក្លៀកបានយ៉ាងណាហើយមិនដោះឡើងវិញថែមទៀតផងពីច្រើននៅពេលស្ត្រីយើងទៅហាត់ប្រាណឬក៏ទៅហាត់យូហ្គាឬក៏ទៅហែលទឹកស្រីស្រីគ្នាស្រីស្រីប្រកាសជាស្លៀកម៉ាយូឬក៏អ្វីព្រោះថាងាយស្រួលទៅនឹងការហែលទឹកហើយណាមួយយើងស្រីស្រីចង់បង្ហាញនៅរាងដ៏ស្រឡូនរបស់គេទៅកាន់អ្នកភាគច្រើនគឺបរោះតែអ្នកចាប់អារម្មណ៍នៅស្ត្រីដែលមានរាងស្អាតអញ្ចឹងហើយស្ត្រីភាគច្រើនគឺមិនចង់ឲ្យបរោះឃើញនៅអ្វីដែលមិនល្អទេអូខេសឹមត្រឡប់មកវិញចំពោះវិធីប្រើគឺទី1ដួសស្ករដាក់ក្នុងចានប្រហែលជា2ទៅ3ស្លាបព្រាហើយច្របាច់ក្រូចឆ្មាដាក់បញ្ចូលណាតទៅមកគឺដាក់ក្រូចឆ្មាតែបន្តិចបានហើយតែបន្តិចណាគឺលាយយ៉ាងណាឲ្យល្បាយទាំង2នេះឡើងខាប់តែកុំឲ្យរាវពេកបន្តមកទៀតដករោមក្លៀកឲ្យស្អាតរួចយកល្បាយខាងលើមកលាបត្រង់បរិវេណក្លៀកទុកចោលប្រហែលជា15ទៅ20នាទីស្ដាប់ចំណុចទី3ហ្នឹងហើយប្រិយមិត្តគាត់ថាមិនដកដែរចាំបាច់លាបទៅអីគេថាកុំឲ្យដកចាំមិនបានដកតែនេះមុនដំបូងយើងត្រូវតែដកសិនតមកបានយើងលាបតាមក្រោយអញ្ចឹងសូមស្ដាប់បន្តទៀតចំពោះបន្តមកទៀតគេត្រូវលាងសម្អាតជាមួយនឹងទឹកស្អាតជានិចហើយបន្តមកគឺជាការស្រាច់ចំពោះចំណាំវិធីនេះគួរធ្វើជារៀងរាល់ថ្ងៃប្រមាណជា10ទៅ15ថ្ងៃឲ្យជាប់គ្នា15ថ្ងៃបើកើតទៅពីអតីតជាងពីអតីតមួយថ្ងៃហើយមួយខែធ្វើឲ្យបាន3ដង
ដើម្បីឆាប់ឃើញលទ្ធផលធ្វើបែបនេះរោមដែលដករួចនឹងមិនសូវដោះឡើងវិញហើយយូរយូរទៅវានឹងលែងដោះតែម្ដងចាំមកថានៅពេលយើងអូខេមិនដំបូងគឺយើងដកមែនប៉ុន្តែដកហើយនៅពេលយើងលាបរហូតព្យាយាមលាបអញ្ចឹងរោមវាងាយដោះឡើងវិញហើយដល់យើងប្រើយូរទៅយើងអាចនឹងរោមលែងដោះវិញអញ្ចឹងយើងមានអីត្រូវដករោមទៀតមានអីមានការជិះចាប់ទៅទៀតមានតាមប្រិមត្តហើយម្យ៉ាងមួយទៀតឥទ្ធិពលនៃក្រូចឆ្មានឹងជួយឲ្យស្បែកក្លិនទៅជាសបន្តិចម្ដងបន្តិចម្ដងហើយបន្ទាប់ពីយើងបករោមហើយគឺមានការសព្រោះថារោមវាដោះចេញមកវាសារធាតុចិញ្ចឹមនៃកោសិការបស់យើងនៅពេលយើងអស់រោមទៅវាយើងបាត់អភិបខ្មៅហើយវាលែងដោះវិញអញ្ចឹងកោសិការកន្លែងហ្នឹងគឺនឹងប្រែទៅជាសវិញដូចស្បែកកូនក្មេងអញ្ចឹងហើយមានវិធីមួយទៀតដែលអាចស្មុកស្មាញនឹងចំណាយពេលច្រើនខាងលើគឺយកទឹកពុះប្រហែលជាមួយកូនចានហើយដាក់ហើយចាក់ស្ករចូលនឹងច្របាច់កូចឆ្មាចូលទុកឲ្យវាពុះរហូតដល់ស្អិតដូចស្ករតាំងម៉ែរួចមកយកមកចាក់ពីលើតុកស្អាតមួយវាយឬទាញវាចលានចលានឲ្យកាន់ស្អិតដោយកៅហើយបន្ទាប់មកមិនយកមកបិទហ្មងដូចអាគេបកបិទអអាឡៃច្មោះគេបកមុនទីទួយហ្នឹងអាហ្នឹងយើងធ្វើអញ្ចឹងយើងអាចមានដូចគ្នាអញ្ចឹងដោយអាម៉ាស់ខ្មៅអញ្ចឹងយកបិទហើយយើងបកហ្មងអាហ្នឹងវាអាចធ្វើឲ្យយើងមិនបាច់មានការឈឺចាប់ហើយមិនត្រូវការមានជីគីមីអាហ្នឹងគឺបែបធម្មជាតិសុទ្ធហ្មងអូខេចឹងជឿថាចាប់ពីថ្ងៃនេះទៅមិត្តនារីនិងស្រីស្អាតជាច្រើនមកក៏ជាលែងមានកង្វល់អំពីរឿងការជំនួសរោមនេះទៀតហើយចឹងជួយបើសិនជាស្រឡាញ់នឹងពេញចិត្តសូមជួយ like និង comment ហើយនិង share ទៅកាន់មិត្តភ័ក្ដិជានារីឲ្យប្រើនៅវិធីសាស្ត្រនេះនិងមានប្រសិទ្ធភាពបាទសូមអរគុណជួបគ្នានៅថ្ងៃក្រោយបន្តទៀតបាយបាយ